វេទិកាយល់ដឹងអំពីការប្រកបអាជីវកម្មដោយអាជ្ញាប័ណ្ណក្នុងលក្ខណៈកម្មសិទ្ធិបញ្ញាលោកយឹងសរ៉ាត់អគ្គនាយកក្រុមហ៊ុន STI Investment Group ដែលជាក្រុមហ៊ុនវិនិយោគទៅលើពាណិជ្ជកម្មលក្ខណៈកម្មសិទ្ធិបញ្ញា Franchise បានលើកឡើងនៅក្នុងវេទិកាយល់ដឹងអំពីការប្រកបអាជីវកម្មដោយអាជ្ញាប័ណ្ណនិងលក្ខណៈកម្មសិទ្ធិបញ្ញាដែលបានប្រារព្ធធ្វើនៅថ្ងៃទី4ខែមីនានេះថាការធ្វើពាណិជ្ជកម្មមានកម្មសិទ្ធិបញ្ញាគឺការផ្ដល់ការជឿជាក់ដល់អតិថិជនជាខ្លាំងពិសេសទៅលើគុណភាពអនាម័យតម្លៃសមរម្យទីតាំងបរិស្ថានពលគឺមានស្តង់ដារមានរចនាប័ទ្មមានគំរូងាយក្នុងការពង្រីកវិសាលភាពដែលមិនសូវមានហានិភ័យដោយការធ្វើពាណិជ្ជកម្មដែលគ្មាន franchise ជាក់ស្ដែង Plantosa Cafe នៅ Bistro ដែលមាន franchise ជាលក្ខណៈអន្តរជាតិល្បីល្បាញនៅលើពិភពលោកបានមកដល់ទីផ្សារកម្ពុជាហើយហើយបានរៀបចំវេទិកាពន្យល់អំពីការធ្វើអាជីវកម្មដោយមានអាជ្ញាប័ណ្ណនិងកម្មសិទ្ធិបញ្ញាទៅលើម៉ាកយីហោកាហ្វេរបស់ខ្លួនព្រមជាមួយនឹងការបើកលក់ franchise ជូនទៅអតិថិជនដើម្បីទទួលបានសិទ្ធិលក់បន្តនៅទូទាំងប្រទេសអ្នកជំនាញរូបនេះបានបន្តថា Plantosa Cafe និង Bistro ងាយស្រួលសម្រាប់អ្នកគ្រប់ចាប់អារម្មណ៍ទិញសិទ្ធិលក់បន្តនឹងផ្ដល់ឱកាសឲ្យពលរដ្ឋខ្មែរដែលចង់បើកហាងកាហ្វេដោយគ្រាន់តែចំណាយ franchise ពីដំបូងត្រឹមតែ $10,000និងមានអ្នកជំនាញទៅរៀនចំជួនតាំងពីដំបូងរហូតដល់ថ្ងៃសម្ពោធហាងបន្ទាប់មកក្រុមអ្នកជំនាញនឹងរៀបចំផែនការគ្រប់គ្រងទាំងទីផ្សារបុគ្គលិកសម្ភារៈនិងរូបមន្តផ្សេងៗដែលមាននិរន្តរភាពយូរអង្វែងអ្នកដែលចង់ទិញសិទ្ធិលក់បន្តត្រូវមានដើមទុនចន្លោះពី $40,000-$100,000អ្នកទិញលក់បន្តត្រូវមានទំនុកចិត្តទៅលើអ្នកបម្រើការងារឲ្យខ្លួនព្រោះថាយីហោមួយនេះមានភាពលេចធ្លោខ្លាំងពិបាកនឹងរកដៃគូប្រកួតប្រជែងនៅកម្ពុជានៅអាស៊ីដោយមានសេវាកម្មបម្រើជូនពេញ24ម៉ោងទាំងកាហ្វេភេសជ្ជៈស្រាប្រឡប់និងចំណីអាហារចាំបាច់ជូនអតិថិជនសូមបញ្ជាក់ថា Plantosa Cafe and Bistro មានបម្រើជូនអតិថិជន4សេវាកម្មគឺបម្រើនៅក្នុងហាងសេវា workshop ដឹកជញ្ជូនដល់ទីកន្លែងនិងមានបម្រើសេវាកម្មក្នុងពិធីផ្សេងៗក្រុមហ៊ុនក្រុងនឹងបើកឲ្យដំណើរការបាន8កន្លែងនៅក្នុងខេត្តមីនាហើយក្រុងនឹងបើកលក់ឲ្យបានរហូតដល់25ហាងទូទាំងប្រទេសរាជធានីខេត្តនាចុងឆ្នាំ2018នេះដោយមានបើកលក់24ម៉ោងលើ24ម៉ោងបាទចា៎ដោយសារមានសុខសន្តិភាពទើបមានហាងទំនើបមានហាងទំនើបអាចបើក24ម៉ោងទៅលើ24ម៉ោងគឺដោយសារសុខសន្តិភាពបាទ